អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KX Money Online ទាំងគ្នានឹងហើយថ្ងៃនេះដែរខ្ញុំមានហ្គេមមួយដែលអាចរកលុយបានទៀតហើយអូខេនឹងហើយសម្រាប់ហ្គេមមួយនោះគឺយើងអាចលេងបាននឹងហើយយើងអាចលេងយកលេណថាត្បូងត្បូងពេជ្រហ្នឹងយើងអាចដូរចេញជាលុយបានអូខេតោះឥឡូវកុំឲ្យខាត់ពីយូរចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីមួយនោះអូខេនឹងហើយគឺពុកម៉ែបងប្អូនខ្ញុំនៅពេលដែលចូលទៅក្នុង Play Store ហ្នឹងអូខេអាចសើចពាក្យអាចសើចកម្មវិធីហ្នឹងបានគឺវាឈ្មោះនេះ Lock Game ហ្នឹងអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនសើចនោះហើយហើយ install វាទៅហើយឬក៏មួយទៀតឬក៏ខ្ជិលសើចនៅក្នុង Play Store ហ្នឹងពុកម៉ែបងប្អូនអ្នកនអាចចុចនៅខាងក្រោម description មកខ្ញុំបានខ្ញុំដាក់ link នៅខាងក្រោម description មកខ្ញុំហើយនឹងដាក់លេខកូដណែនាំដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះទាំងអស់គ្នាអូខេតោះឥឡូវចុចចូលបើកចូលទៅក្នុងកម្មវិធីនេះទាំងគ្នាទៅណែនៅពេលពុកម៉ែបងប្អូនចូលទៅក្នុងកម្មវិធីហ្នឹងគឺវាអត់រញ៉េរញ៉ៃទេគឺចុចចូលទៅដល់គឺលេងតែម្ដងអូខេតែខ្ញុំក៏ប្រាប់ពីរបៀបដែលដាក់លេខកូដអ្នកណែនាំដើម្បីដែលយើងឃើញពីរបៀបដែលនេះគឺឃើញសញ្ញាលុយនេះអូខេគឺឃើញសញ្ញាលុយនេះដើម្បីយើងងាយស្រួលដកលុយចេញពីកម្មវិធីមួយហ្នឹងហ្នឹងហើយអូខេគឺមានលក្ខណៈបែបហ្នឹងហ្នឹងហើយគឺមានលក្ខណៈបែបហ្នឹងគឺងាយស្រួលមែនទែនអញ្ចឹងគឺ20000 កគឺយើងទូបាន1ឡាអូខេនេះយើងអាច exchange បានចាប់ពី3ឡាឡើងទៅរហូតដល់100ឡាអូខេតោះឥឡូវមុននឹងនេះគឺខ្ញុំឲ្យពុកម៉ែបងប្អូនទាំងគ្នាចុចអាកន្លែងពាក្យកដោនេះកតានេះហ្នឹងហើយហើយចុចកន្លែងនេះដើម្បីយកលេខកូដរបស់ខ្ញុំសិននេះលេខកូដខ្ញុំ L57XYK7 អូខេខ្ញុំនឹងដាក់នៅក្រោម description របស់ខ្ញុំដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលចុះឈ្មោះទាំងអស់គ្នាអូខេហើយខ្ញុំ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នា download ហ្នឹងហើយមុននឹងដាក់លេខកូដណែនាំគឺពុកម៉ែបងប្អូនទាំងគ្នាចុចឲ្យឡើងរកកដោនឹងទៅហើយចុចចូលពាក្យប្រអប់សារនេះហ្នឹងហើយចុចចូលឲ្យពាក្យអប់សារហ្នឹងហើយឃើញចុចឡើងនេះចាំមើលខ្ញុំបង្ហាញចាំតិចនេះឲ្យសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់តនលេខកូដគេគឺវាលើសញ្ញាពណ៌លឿងនេះអញ្ចឹងចុចឡើងសញ្ញាពណ៌លឿងនេះទៅហើយយកលេខកូដខ្ញុំនៅខាងលើនេះដាក់ទៅនឹងទទួលបាន300ពេជ្រហ្នឹងហើយអូខេគឺវាងាយស្រួលមែនទែនដែលយើងអាចរកពេជ្រហ្នឹងងាយស្រួលទេយើងគ្រាន់តែលក្ខណៈថាយើងលេងហ្គេមជាមួយកម្មវិធីហ្នឹងតោះអូខេឥឡូវយើងចុចតែប៉ុណ្្នឹងទៅព្រោះការចុះឈ្មោះវាមានតែប៉ុណ្្នឹងទេហ្នឹងហើយតោះឥឡូវធ្វើម៉េចបានយើងអាចបានពេជ្រហ្នឹងឥឡូវចុចឡើងនេះទៅលេងហ្គេមបងប្អូនហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ចំណាយក៏ពេកនេះក៏បានដែរម្ដងប្រវល់នេះម្ដងគឺវាចំណាយ3ពេក
តែមិនបាច់ចំណាយទេយើងមើលវីដេអូហ្វ្រីទៅអូខេចាំមើលបន្តិចទៅហើយខ្ញុំពណ៌មើលវីដេអូនឹងហើយតែពេលពុកម៉ែបងប្អូនទាំងអស់គ្នាមើលពាណិជ្ជកម្មនឹងទៅរហូតដល់វាលុតដល់សូន្យហើយចេះខ្វែងទៅវានឹងបង្វល់រង្វង់ហ្នឹងហើយអញ្ចឹងយើងត្រូវកោពេចយើងនឹងបានកោពេចពីការបង្វល់រង្វង់ណាបើស្អីយើងបានអីគឺបាននឹងទៅតាមនឹងឥឡូវខ្ញុំពុំតែដំណើរការខ្ញុំបាន10ពេចអូខេឥឡូវនៅពេលបាន10ពេចចុចពីខាងក្រោមនេះដែលខ្ញុំគូសហ្នឹងអូខេឃើញទេអញ្ចឹងកន្លែងនេះកន្លែងពងរបស់ខ្ញុំចង់កុំមកបងអាចខ្លាញ់នឹងអាច spin វាបាន spin វារហូតទៅតាមថាការ free យើងមើលពាណិជ្ជកម្មរយៈពេល20វិនាទីយើងនឹងអាច spin មកម្ដងអូខេគឺវាងាយស្រួលមែនទែនសម្រាប់ការរកលុយជាមួយកម្មវិធីមួយហ្នឹងជាមួយកម្មវិធី block game ហ្នឹងអូខេឥឡូវចាំតិចតើឥឡូវខ្ញុំអស់ហើយឥឡូវខ្ញុំបំពល់ទៀតអូខ្ញុំបានដេកឆក់ដេកឆក់ក៏យកដែរអត់បញ្ហាទេហ្នឹងហើយខ្ញុំប្រាប់ពីរបៀបលេងឡើងហ្នឹងអឺឡាយនេះកន្លែង check in ប្រចាំថ្ងៃគឺវានឹងឲ្យពុកម៉ែបងប្អូនចំនួន1ថ្ងៃប៉ុណ្ណេះចំនួន2ថ្ងៃប៉ុណ្ណេះចំនួន3ថ្ងៃប៉ុណ្ណេះអូខេជារៀងរាល់ថ្ងៃហ្នឹងហើយអឺកន្លែងកូនជ្រូកនេះគឺយើងអាចមើលវីដេអូ free ដែរចុចមើលវីដេអូនៃខ្ញុំនេះទៅមើលពាណិជ្ជកម្មអូខេហ្នឹងហើយតោះចាំវាបន្តិចតើវានឹងចប់ពាណិជ្ជកម្មហ្នឹងគឺយើងអាចទទួលបានពេជ្រពីកម្មវិធីហ្នឹងអូខេហើយជិះខ្វែងវាមួយតើឥឡូវយើងបានពេជ្រទៀតហើយអូខេងាយស្រួលមែនតើបងប្អូនបងប្អូនទាំងគ្នាអាចចុចកន្លែងនេះបានហ្នឹងហើយចុចទៅយើងនឹងទូបានកពេចហើយយសាតែកពេចខ្ញុំអស់អញ្ចឹងខ្ញុំអត់អាចមើលបានយើងត្រូវមើលឡើងដែរបើស្អីលុតសុនគឺយើងអាចមើលបានហើយនេះយើងអាចចុចកន្លែងនេះទៅអូឡាននេះឈេងលុយអូខេយើងអាលុយនេះស្មើនឹងនេះគឺស្មើប៉ុណ្ណេះ600កពេចបើអានេះគុណនឹង10ស្មើនឹងសំតោះអានេះស្មើ60អានេះស្មើនឹង600ស្មើនឹង3000យើងអាចអ៊ីឆេងវាបានតែសារតែខ្ញុំមិនអ៊ីឆេងវាទេហើយកន្លែងនេះក៏យើងអាចលេងយកលុយបានដែរអូខេចុច play ទៅអរឥឡូវចាំវាតិចតើអឺណាយយើងអាចលេងហ្គេម free free ពីកម្មវិធីណាណាយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់បានដាក់លេខកូដទេគឺពុកម៉ែបងប្អូនទាំងគ្នាមិនអាចនេះទេមិនអាចមើលឃើញលុយនៅក្នុងកណីនឹងបានទេហើយខ្ញុំក៏លេងឲ្យពុកម៉ែបងប្អូនទាំងគ្នាដឹងក៏លេងគុំឲ្យវាអញ្ចឹងទៅគឺយើងឈ្នះហើយអូខេឃើញទេយើងឈ្នះ
ចឹងតែប៉ុណ្ណឹងគឺយើងអាចឈ្នះពីនៅក្នុងកម្មវិធីហ្នឹងហ្នឹងហើយឥឡូវថយវិញទៅអីសុំថយខ្ញុំតមមិញឡំចុចថយអស់ហ្នឹងហើយគឺកម្មវិធីហ្នឹងគឺវាអត់មានអីច្រើនទេណៃតែសំខាន់ខ្ញុំសូមចាយវិជ្ជាទៀតបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់ចូលទៅកន្លែងអាថងនេះទេដើម្បីដាក់លេខកូដអ្នកណែនាំដើម្បីទូបាន300ពេជ្រនេះទេគឺពុកម៉ែបងប្អូនទាំងគ្នាមិនអាចអូឃើញកន្លែងនេះឃើញកន្លែងលុយនេះទេឃើញតកន្លែងពេជ្រនេះទេដបងអូខេតតពុកម៉ែបងប្អូនគ្នាដាក់លេខកូនណែនាំឬក៏លេខកូនគេក៏ដល់ឲ្យតែមានលេខកូនហើយពុកម៉ែបងប្អូនគ្នាអាចដាក់បានដាក់ទៅគឺយើងនឹងឃើញអាកន្លែងនេះគេនេះឲ្យមើលលុយហ្នឹងហើយអូខេអញ្ចឹងប្រយ័ត្នត្រូវលុយអត់ឃើញហ្នឹងហើយហើយក៏ប្រយ័ត្នបាក់លុយអត់បានចេញពីកម្មវិធីហ្នឹងតើតពុកម៉ែបងប្អូនគ្នាដាក់លេខកូដណែនាំទៅគឺនឹងអាចដកលុយចេញពីកម្មវិធីហ្នឹងបានហើយអញ្ចឹងគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាចូលចិត្តកុំភ្លេចជួយ like ហ្នឹងហើយហើយចុច subscribe អ្នកមួយសម្រាប់អ្នកថ្មីហើយអ្នកចាស់ក៏អរគុណច្រើនណាស់សម្រាប់ការទស្សនានៅក្នុងវីដេអូមួយនេះហើយជួបគ្នានៅវីដេអូក្រោយនឹងមានវីដេអូដែលថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ